ព្រឹកមិញវាចេញទៅក្រៅបាទព្រឹកមិញខ្ញុំមិនខ្លាចមិនខ្លាចខ្ញុំគាត់ធ្វើហូតហូតមកក្រៅគាត់ថតតែមកបីមួយទីបាទពួកនេះវានេះគេប៉ះណាវាចុះក្រៅ
chạy chạm bà lý chạp bà lý chạp lâu á chạy
bài mình lấy từ sắp tới sổ tê nè con mình chụp ảnh này cả con ngay nè tầm cả con nào tầm khơi
ាន់វល់ងាកហ្នឹងវល់ងាកមួយថ្ងៃពេញម្ល៉េះបាទថតបានវីដេអូចង់ចែកទៅមកនៅកូនថ្មីទៅកាត់ទៅហ្នឹងទីមានណាជើងតែទីមានសៀមរៀបហ្នឹងនៅសៀមរៀបថ្មីហ្នឹងសៀមរៀបថ្មីមិនដែលអត់មានអានេះអានេះបោះផ្សេងទេចាបាទអានេះបោះផ្សេងបោះមួយទៀតខ្ញុំមាន2 3ជើងចាអានេះបោះធំមកជើងធំបាទដាលីទៅអាក្បាលអានេះវាពិបាកពិបាកអង្គលបោះមួយត្រូវគ្នាប្រឡងត្រូវគ្នាមួយយកបណ្ដោយអានេះមួយមកជើងមួយអានេះការពេញទៅមកដូចសៃជាងអានេះបាទ45នេះ45បើនេះឡើង80អា120ទឹកវាវាអត់ទេតង់ទួវាពួកណាបិណ្ឌរូនបាទសោជើងវានៅទុកនៅផ្ទះក្នុងសម្រាប់វីដេអូពួកធំៗតែយើងអត់បានប្រើទុកចោល